របាយការណ៍ធនាគារពិភពលោកបានឲ្យដឹងថាអេមរ៉ាតអារ៉ាប់រួមនិងអារ៉ាប៊ីសាអូឌីតជាប់ចំណាត់ថ្នាក់លេខ2និងលេខ3នៅលើពិភពលោកជាប្រទេសដែលមានប្រាក់បញ្ញើអន្តរជាតិច្រើនជាងគេ Amazon ទឹកផ្លែឈើពិតធម្មជាតិឆ្ងាញ់គ្រប់ដំណក់ស្រស់ស្រាយគ្រប់ពេលវេលាទំនាក់ទំនងជាឧត្តមនារី0975573381កាប់ទេប្រាក់ចេញទៅក្រៅប្រទេសពីសំណាក់ពលករជាច្រើនដែលបានទៅធ្វើការនឹងរស់នៅក្នុងប្រទេសអេមរ៉ាតអារ៉ាប់រួមនិងអារ៉ាប៊ីសាអូឌីដើម្បីផ្ដល់ទៅឲ្យគ្រួសារឬសហគមន៍នៅក្នុងប្រទេសកំណើតរបស់ខ្លួននោះបានធ្វើឲ្យប្រទេសអេមរ៉ាតអារ៉ាប់រួមនិងអារ៉ាប៊ីសាអូឌីជាប់ចំណាត់ថ្នាក់លេខ2និងលេខ3នៅលើពិភពលោកដែលមានអ្នកផ្ញើចេញច្រើនជាងគេនៅក្នុងអំឡុងពេលឆ្នាំ2023នេះបើយោងតាមការចុះផ្សាយដោយសារព័ត៌មានសាអូឌីកាហ្សេតនៅថ្ងៃទី1ខែកក្កដាឆ្នាំ2024យោងតាមរបាយការណ៍ថ្មីនេះរបស់ធនាគារពិភពលោកបានឲ្យដឹងថាសហរដ្ឋអាមេរិកបានឈរនៅលើលំដាប់កំពូលនៅក្នុងចំណោមប្រទេសពិភពលោកដែលបានផ្ញើប្រាក់បញ្ញើអន្តរជាតិជាមួយនឹងលំហូរផ្ទៃប្រាក់ពីខាងក្រៅសរុបឈានដល់ប្រហែល 85.8 ពាន់លានដុល្លារនៅក្នុងអំឡុងឆ្នាំ2023ហើយអេមរ៉ាតអារ៉ាប់រួមបានជាប់ចំណាត់ថ្នាក់លេខ2នៅទូទាំងពិភពលោកនិងទី1នៅក្នុងពិភពអារ៉ាប់ជាមួយនឹងការផ្ទៃប្រាក់សរុបប្រហែល 38.5 ពាន់លានដុល្លារខណៈដែលប្រទេសអារ៉ាប៊ីសាអូឌីតជាប់ចំណាត់ថ្នាក់លេខ3លើពិភពលោកនិងទី2នៅក្នុងពិភពអារ៉ាប់ទាក់ទងនឹងប្រទេសដែលផ្ញើប្រាក់បញ្ញើអន្តរជាតិក្នុងអំឡុងឆ្នាំ2023នេះដូចគ្នាយោងតាមរបាយការណ៍នេះការផ្ទៃប្រាក់ពីក្រៅប្រទេសពីបណ្ដាប្រទេសនៃក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រ GCC បានកត់ត្រាការថយចុះចំនួន 13% នៅក្នុងកំឡុងឆ្នាំ2023ធៀបនឹងឆ្នាំ2022បន្ទាប់ពីបានបង្ហាញពីនិន្នាការកើនឡើងនៅក្នុងអំឡុងពេលឆ្នាំ2010ដល់ឆ្នាំ2019ជាមួយនឹងការប្រែប្រួលមួយចំនួននឹងបន្ទាប់មកបានចាប់ផ្ដើមធ្លាក់ចុះបន្ទាប់ពីឆ្នាំ2019គួរជម្រាបផងដែរថាធនាគារពិភពលោកបានបង្ហាញនៅក្នុងរបាយការណ៍របស់ខ្លួនផងដែរតាក់ទងនឹងលំហូរផ្ទៃប្រាក់ទៅកាន់តំបន់មជ្ឈមបូព៌ានៅអាហ្វ្រិកខាងជើងដែលបានធ្លាក់ចុះ 15% ដោយ 55,000 លានដុល្លារនៅក្នុងឆ្នាំ2023នឹងខ្ញុំឯងនេះពីទ្រទស្សន៍មូស្លីមកម្ពុជាកាហ្វេ Ali Brown 5-in-1 រួមផ្សំដោយតុងកាត់ Ali និង Jensen បំបត្តិភាពនួយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី